ម្ចាស់សិប្បកម្មធុងបរិស្ថានដាក់គោលដៅធ្វើឲ្យការទុកដាក់សំរាមតាមទីសាធារណៈកាន់តែមានរបៀបរៀបរយបើតាមទិន្នន័យពីក្រសួងបរិស្ថានក្នុងចំណោមសំរាមដែលបានប្រមូលទៅចោលនៅទីលាន 70% ទៅ 80% នោះមានត្រឹមតែ 20% ប៉ុណ្ណោះដែលត្រូវបានកែច្នៃដើម្បីប្រើប្រាស់ឡើងវិញលទ្ធភាពនៃការកែច្នៃបានតិចតួចនេះហើយដែលធ្វើឲ្យទីលានចាក់សំរាមមិនអាចទ្រទ្រង់សំរាមបានយូរអង្វែងអាជីវកម្មផលិតធុងបរិស្ថានគឺជាអាជីវកម្មមួយដែលកែច្នៃសម្បកកង់ឡានចាស់ចាស់ឲ្យទៅជាធុងសម្រាប់ដាក់សំរាមនិងមានវត្តមានលើទីផ្សារតាំងតែពីឆ្នាំ2010ខណៈដែលអាជីវកម្មមួយនេះបានចូលរួមជួយសម្រាលបន្ទុកបរិស្ថានបានយ៉ាងច្រើនសម្បកកង់ឡានដែលប្រើប្រាស់រួចត្រូវបានម្ចាស់សិប្បកម្មនេះយកទៅកាត់និងជៀដោយដៃរួមផ្គុំគ្នាចេញជារាងមូលនិងមានគម្របគ្របពីលើផងដើម្បីសោភ័ណភាពក៏ដូចជាបង្កើនភាពងាយស្រួលក្នុងការប្រើប្រាស់ផងអ្នកស្រីសឿងសុថារីជាម្ចាស់សិប្បកម្មកែច្នៃធុងបរិស្ថានបានតុបតែងធ្វើជើងទម្រនិងលាបពណ៌ធុងរបស់ខ្លួនបានយ៉ាងស្រស់ស្អាតអ្វីត្បិតថាផលិតផលធុងបរិស្ថាន EcoBin ត្រូវបានផ្សព្វផ្សាយនៅលើទីផ្សារច្រើនក្តីប៉ុន្តែម្ចាស់សិប្បកម្មរូបនេះអះអាងថាខ្លួនមិនទាន់ទទួលបានជោគជ័យក្នុងការពង្រាយធុងតាមទីសាធារណៈនៅទូទាំងប្រទេសនៅឡើយនោះទេក្នុងន័យនេះអ្នកស្រីសឿងសុថារីបានរៀបរាប់ថាតាមការខិតខំរបស់យើងប្រមាណជាង10ឆ្នាំមកនេះពួកយើងនៅតែចង់ឃើញវត្តមានធុងបរិស្ថានរបស់យើងនៅគ្រប់ទីសាធារណៈទូទាំងប្រទេសអ្នកស្រីបន្តថាបច្ចុប្បន្នអ្នកស្រីនឹងក្រុមការងារកំពុងតែរៀបចំនៅយុទ្ធនាការដាក់ធុងសំរាមទៅតាមទីវត្តអារាមឲ្យបាន100វត្តផ្សេងៗគ្នាគោលដៅបន្តទៀតគឺបន្តដាក់ធុងសំរាមទៅតាមសាលារៀនមណ្ឌលសុខភាពនិងសួនសាធារណៈនៅទូទាំងប្រទេសតែម្ដងយ៉ាងណាក៏ដោយអ្នកស្រីនៅតែបន្តអំពាវនាវឲ្យមានការចូលរួមពីប្រជាពលរដ្ឋដែលជាអ្នកបង្កើតសំរាមក្នុងការគ្រប់គ្រងសំរាមឲ្យបានត្រឹមត្រូវមិនបោះចោលពីវាលពីកាលនឹងចេះបែងចែកទៅតាមប្រភេទសំរាមដើម្បីបង្កភាពងាយស្រួលដល់អ្នកកែច្នៃ។